ជម្រាប សួរ ប្រិមិត្ត ដែល និយម តាម ដាន ស្ដាប់ ព័ត៌មាន Channel ដឹង ផ្សេងៗ តាម បណ្ដា សង្គម YouTube ទាំង អស់ គ្នា ថ្ងៃ នេះ ខ្ញុំ បាទ សូម ជូន ព័ត៌មាន ថ្មី មួយ ក្រុម ចំណង ជើង ថា ចាំ មើល ខាង ណា ខុស ខាង ណា ត្រូវ ករណា ពេជ្រ និង សុគន្ធ ធីរយុ ចេញ មក លូក មាត់ បើ ផ្លែត ក្រោយ ពី ផ្ទុះ រឿង រ៉ាវ ខេម និង ថោន បាទ ឡើង កក្រើក Facebook បង ប្អូន ជា ទី គោរព រាប់ អាន ពាក់ព័ន្ធ ជាមួយ នឹង រឿង រ៉ាវ ដែល លោក ខេម ត្រូវ បាន ម្ចាស់ ផលិតកម្ម ថោន ថា មិន ទាន់ ចប់ កុងត្រា ហើយ បាន រត់ ទៅ ជ្រៀង នៅ ក្នុង ផលិតកម្ម ផ្សេង នោះ ធ្វើ ឲ្យ មាន ការ ផ្ញាស់ ផ្អើល យ៉ាង ខ្លាំង រហូត ទៅ ដល់ លោក បាន ប្រើ ប្រាស់ ពាក្យ សម្ដី ធ្ងន់ ធ្ងរ បាទ ទៅ កាន់ ម្ចាស់ ផលិតកម្ម ថោន ហើយ នៅ ក្នុង នោះ ផង ដែរ ស្រាប់ តែ តារា ចម្រៀង 2 រូប មួយ អះ អាង ថា លោក នឹង ធ្វើ ជា សាក្សី រស់ ហើយ មួយ ទៀត បាន សង្កត់ ធ្ងន់ ធ្ងរ ទៅ កាន់ លោក ខេម ថា ជា ពស់ បាទ វាយ ទាំង កន្ទុយ ចឹក ទាំង មេ បាទ ដូច្នេះ កុំ ឲ្យ ប្រិយមិត្ត របស់ យើង រង ចាំ យូរ សូម មេត្តា ជួយ Subscribe និង Like រឿង រ៉ាវ កុងត្រា រវាង តារា ចម្រៀង ខេម និង ផលិតកម្ម ថោន កំពុង តែ ក្តៅ គគុក ធ្វើ ឲ្យ មហាជន អ្នក ប្រើ ប្រាស់ បណ្ដាញ ទំនាក់ ទំនង សង្គម Facebook ចាប់ អារម្មណ៍ យ៉ាង ខ្លាំង តាម ដាន យ៉ាង ខ្លាំង យក ចិត្ត ទុក ដាក់ យ៉ាង ខ្លាំង កាល ពី ថ្ងៃ ទី 23 ខែ សីហា ម្សិល មិញ នេះ ខាង ផលិតកម្ម ថោន បាន ប្រកាស សុំ ការ បក ស្រាយ បំភ្លឺ ពី លោក ខេម តាក់ទង ជាមួយ រឿង មិន ទាន់ ចប់ កុងត្រា ផង បែរ ជា ទៅ ជ្រៀង នៅ ក្នុង ផលិតកម្ម ផ្សេង ទៅ វិញ ដោយឡែក ស្រាប់ តែ នៅ មុន នេះ បន្តិច ប៉ុន្មាន ម៉ោង ចុង ក្រោយ លោក ខេម បែរ ជា បង្ហោះ សារ យ៉ាង វែង អនឡាញ មួយ ដោយ បដិសេធ ច្បាស់ ច្បាស់ ថា កុងត្រា រវាង លោក និង ផលិតកម្ម ថោន បាន ចប់ ហើយ ហើយ លោក ក៏ បាន លា ឈប់ ពី ផលិតកម្ម ត្រឹម ត្រូវ ដែរ មុន នឹង ចេញ ទៅ ជ្រៀង នៅ ក្នុង ផលិតកម្ម ផ្សេង លើ ពី នេះ ខេម ថែម ទាំង បាន ហៅ ខ្លួន ឯង ថា ជា ឆ្កែ មួយ ក្បាល ពេញ ពេញ មាត់ ថែម ទៀត ផង តែ ធ្វើ ឲ្យ មហាជន កាន់ តែ បន្ត ចង់ ដឹង ចង់ ឮ រឿង រ៉ាវ នេះ ពិត នៅ ពី ក្រោយ យ៉ាង ម៉េច បើ យ៉ាង ដូច នេះ ខណៈ ដែល រឿង រ៉ាវ មួយ នេះ កំពុង តែ ជាប់ ចំពាក់ ចំពិន ពុំ តាន់ ដឹង ការ ពិត ច្បាស់ លាស់ នៅ ឡើយ ស្រាប់ តែ លោក ករណា ពេជ្រ បាន share ផុស រូប លោក ខេម និង បាន អះ អាង ច្បាស់ ច្បាស់ ថា ខ្លួន អាច នឹង ធ្វើ ជា សាក្សី រស់ បាន បើ សិន ជា ភាគី ណា មួយ ត្រូវ ការ លោក ចំណែក ឯ លោក សុគន្ធ ធីរយុ វិញ ក្រោយ ផ្ទុះ រឿង នេះ លោក ក៏ បាន បង្ហោះ សារ មួយ នៅ ក្នុង អត្តន័យ ឌៀម ដាម ដល់ លោក ខេម ដោយ ដាក់ ធ្ងន់ ធ្ងន់ ថា ជា ក្រពើ បាក់ ក្បាល ជា ពស់ ទៀត ផង ក្រោយ ពេល ដែល លោក ករណា ពេជ្រ និង សុគន្ធ ធីរយុ បាន ឆ្លើយ តប យ៉ាង ដូច នេះ ដែល ធ្វើ ឲ្យ មហាជន ជា ច្រើន មាន ការ ភ្ញាក់ ផ្អើល ដែល ការ វាយ ប្រហារ បាទ យ៉ាង ធ្ងន់ ធ្ងន់ ចំពោះ លោក ខេម នៅ ក្នុង អត្តន័យ របស់ លោក សុគន្ធ ធីរយុ ដែល លោក បាន លើក ឡើង ថា ខ្ញុំ អត់ ចង់ និយាយ អី ច្រើន ទេ តែ ដើរ រក បាទ អ្នក មាន គុណ ចំពោះ ក្បាល អ្នក ឯង ទៅ បើ បាន អញ្ចឹង ខ្លួន ក្រពើ ក្បាល ជា ពស់ ហើយ នៅ មិន ដឹង ខ្លួន ទៀត មក បក ក្បាល មក ចឹក បើ គេ វិញ ទៀត ខ្ញុំ បើ ក៏ នៅ កន្លែង នេះ រាប់ ឆ្នាំ ហើយ ដែរ អ្នក ណា ចេញ អ្នក ណា ចូល តើ ដែល មាន គេ ធ្វើ ចរិត ដូច អ្នក ឯង ទេ មាន ដែរ ទេ មាន តែ គេ ចេញ ទៅ ហើយ គេ នៅ តែ គោរព គាត់ តែ អ្នក ឯង វិញ មិន ត្រឹម តែ វាយ កន្ទុយ បើ បក ទេ ហើយ បក ក្បាល មក ចឹក វិញ ទៀត បើ កើត ជា មនុស្ស ជាតិ នេះ ហើយ បើ សូម រស់ ឲ្យ សម ពាក្យ ថា មនុស្ស ផង នៅ ក្នុង នោះ ផង លោក ករណា ពេជ្រ បើ លោក ក៏ បាន លើក ឡើង ថា លោក មិន កាន់ ខាង ណា ខុស ខាង ណា ត្រូវ ទេ លោក សូម ធ្វើ ជា សាក្សី រស់ ពី ព្រោះ ថា លោក ក៏ ជា ប្រៀប នាំ សារ បាន នាពេល កន្លង ទៅ ដែរ បាទ ដូច្នោះ ព័ត៌មាន នេះ មាន ប៉ុណ្ណឹង ដើម្បី ទទួល បាន នៅ ព័ត៌មាន ថ្មី ថ្មី បន្ថែម ទៀត សូម Subscribe និង Like ខ្ញុំ បាទ សូម អរគុណ និង សូម គោរព លា